ប្រមុខរដ្ឋាភិបាលកម្ពុជាសម្តេចដេជោហ៊ុនសែនក៏បានសម្ដែងនៅក្នុងការទទួលយកនៅវាក់សាំងដែលជាជំនួយរបស់ចិននេះដែរហើយសម្តេចក៏បានប្រកាសជាសាធិរណៈនៅថ្ងៃទី17ខែមករាឆ្នាំ2021ម្សិលមិញថាសម្តេចគឺជាអ្នកទី1និងមុនគេបងអស់នៅកម្ពុជាដែលបានចាក់វាក់សាំង Covid-19 ជាជំនួយរបស់រដ្ឋាភិបាលចិននេះតាមរយៈទំព័រ Facebook ផ្លូវការរបស់សម្តេចដេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសយ៉ាងដូចនេះពីថ្ងៃមុននេះដែរ ហើយសម្ដេចបានបញ្ជាក់ថាសម្ដេចគឺសូមទูลប្រកាសនិងជម្រាបជូនដល់បងប្អូនជនរួមជាតិទាំងអស់ថាយើងបានទទួលពីសាធិណរដ្ឋប្រជាមនិតចិននៅជំនួយវាក់សាំងជាលើកដំបូងចំនួន1លានដូស សម្ដេចបានបញ្ជាក់ធិថាដើម្បីបង្កើតនៅជំនឿទុកចិត្តលឺវាក់សាំងនិងជំរុញចរណាប្រយុទ្ធប្រឆាំងនឹងកូវីដ19សម្ដេចសូមប្រកាសថាវាក់សាំងដែលនឹងចាក់លឿនទី1និងមុនគេគឺរੂកសម្ដេចផ្ទាល់តែម្ដងសម្ដេចបានបញ្ជាក់ថាសម្ដេចតែងតែសម្ដេចត្រូវតែស្ថិតនៅខ្សែត្រៀមជួរមុខដែលជាទម្លាប់ធម្មតារបស់សម្ដេចរាប់សិបឆ្នាំមកហើយ សម្ដេចបានបញ្ជាក់នៅក្នុងក្រុមសារនោះទៀតថាអគុណសន្តិភាពអគុណនយោបាយឆ្នះឆ្នះគួររំលឹកដែរថាបើតាមសារជាសម្លេងរបស់សម្ដេចដីជោហ៊ុនសែននៅយុបថ្ងៃទី15ខែមករាឆ្នាំ2021បានបញ្ជាក់ថាអ្នកដែរនឹងត្រូវទទួលបាននៅវ�ាសាំងកូវីដ19មុនគេរួមមានអ្នកនៅជុំវិញព្រះមហាក្សត្រសម្ដេចដីជោប្រធានប្រតិភិយាប្រធានរដ្ឋសភាជារួមគឺអ្នកនៅជុំវិញឋានដឹកនាំព្រមទាំងគ្រូប៉ែតគ្រូបង្រៀនកម្លាំងបដាក់កងកម្លាំងបដាក់អាវុធគ្រប់ប្រភេទ នគរបាលយុតិធធគ្រប់ផ្នែកបុគ្គលិកអនាម័យទាំងអស់ដែលពាក់ព័ន្ធនឹងការផ្តល់សេវាអ្នករត់ម៉ូតូឌុបម៉ូតូកង់3និងតាក់ស៊ីជាដើមសម្តេចតេជោបញ្ជាក់ថាក្រៅពីវ៉ាក់សាំងប្រឆាំងជំងឺកូវីដ -19 មួយលានដ ո សជាចំនួនរបស់ជននេះកម្ពុជានឹងបន្តស្វាស្វែងរកវ៉ាក់សាំងចាក់ជូនប្រជាជនឲ្យបាន10លាននាក់ឬរហូតដល់13លានអ្នកបើមានដំណើរការឲ្យចាក់វ៉ាក់សាំងដល់ទៅ80%នៃចំនួនប្រជាពលរដ្ឋនោះសម្តេចតេជោបានបន្តទៀតថាតាមលាយសម្តេចបានប្រកាសពីការ ទុបវ៉ាក់សាំងដែលទទួលស្គាល់ដោយអង្គការសុខភាពពិភពលោកតែនៅក្នុងបរិបត្តិកម្ពុជាកំពុងទទួលរងនឹងការរិះរិះដ ால் ដោយពេលបច្ចុប្បន្ននឹងមិនអាចង្រង់ចាំបានទេអាស្រ័យហេតុនេះទៅកម្ពុជាសម្เร็จប្រើវ៉ាក់សាំងជំងឺ Covid-19 របស់រដ្ឋាភិបាលចិនបើតាមសម្ដេចតេជោនាយករដ្ឋមន្ត្រីបានបញ្ជាក់ដែរថាវ៉ាក់សាំង Covid-19 របស់ចិននេះក៏ត្រូវបានធ្នាក់ដឹកនាំរដ្ឋាភិបាលចិនប្រធានត្របតីនិងប្រជាជនឥណ្ឌូនេស៊ីនិងមនុស្សរាប់លានអ្នកនៅលើពិភពលោក បានប្រើប្រាស់រួចរាល់ហើយដែរសម្តេចឯកឧត្តមហ៊ុនសែនបានបញ្ជាក់ថាសម្រាប់មេដឹកនាំចិនគឺបានប្រើប្រាស់វ៉ាក់សាំងចិននេះតាំងពីខែតុលាឆ្នាំ2020មកម្លេះសម្តេចបញ្ជាក់ថារហូតមកដល់ពេលនេះរដ្ឋមន្ត្រីការបរទេសចិនវ៉ាងយីរបស់សាធារណរដ្ឋប្រជាមានិតចិនគឺមានសុខភាពល្អណាស់និងដើរស្ទុបដើរស្ទើរគ្រប់ទីកន្លែងឥឡូវ កំពុងទេសនាកិច្ចនៅក្នុងតំបន់អាស៊ីអាគ្នេយ៍របស់យើងផងដែរបន្ទាប់ពីទេសនាកិច្ចនៅតំបន់អាហ្វ្រិកដូច្នេះហើយប័ណ្ណពិសោធន៍នៃរដ្ឋមន្ត្រីការបរទេសចិនដែលជាមេដឹកនាំដ៏សំខាន់មួយរូបរបស់ចិនបានផ្ដល់ឲ្យយើងមានជំនឿជឿជាក់ថាវាពំពេញហានិភ័យណាមួយទៅដល់អាយុជីវិតរបស់មនុស្សនោះទេសម្រាប់វ៉ាក់សាំងរបស់ចិននេះសម្តេចឯកឧត្តមបានបញ្ជាក់ទៀតថាវ៉ាក់សាំងប្រឆាំងនឹងជំងឺ Covid-19 របស់រដ្ឋាភិបាលចិនដែលកម្ពុជាយកមកប្រប្រាស់នេះគឺជាវ៉ាក់សាំង Sinopharm សម្តេចឯកឧត្តមបាន បញ្ជាក់ពីមូលហេតុដែលប្រើវ៉ាក់សាំងស៊ីណូវ៉មនេះដោយសារតែវាបានរក្សានៅក្នុងសេតានហៈភិបពីទៅ8អង្សាលើ0ងាយស្រួលនៅក្នុងការរក្សាទុកបើធៀបទៅនឹងវ៉ាក់សាំងប្រទេសខ្លះតម្រូវឲ្យរក្សាទុកនៅក្នុងសេតានហៈភិប70អង្សាក្រោម0បន្ថែមលើពីនោះទៅទៀតគឺការប្រប្រាស់នៅវ៉ាក់សាំងរបស់ចិនងាយស្រួលនៅក្នុងការដឹកជញ្ជូន